Joe Vic catch it and chop cap take the gun club Tom Mooney high, crumb Samin or Kahling or Rimatrin. Young Tam by catch back up, Republican Banmahidan Tan. Crumb Rimatrin and on track Frankfurt, Kupon catch it, chin a cake prone pring, Lulak can change young Luca to Vic some of the cardinals at Saul. ជាក់ស្ដែងគ្រូបង្វឹកលោកស៊ីនឌីនស៊ីដានយល់ថាកិច្ចព្រមព្រៀងមួយនេះគឺជារឿងល្អបំផុតមួយសម្រាប់ជូវិកដើម្បីស្វែងរកទម្រង់លេងដល់ល្អរបស់គេឡើងវិញនៅឯក្របខណ្ឌបុនដេលីកាហើយការផ្ទេរទៅកាន់ក្លឹបអង់ត្រាក់ហ្វង់ហ្វឺតវិញនឹងអាចជួយដល់គេបានយ៉ាងច្រើនលើពីនេះទៅទៀតគណៈពេទ្យកងត្រារបស់គេនៅតែបន្តរហូតដល់ឆ្នាំ2025នោះក្រុមរៀលម៉ាឌ្រីតនឹងរក្សាទុកជូវិកបន្តទៀតប្រសិនបើទម្រង់លេងរបស់
ដែលបានបញ្ជាក់ថាការចាក់ចេញរបស់ជូវីកទៅកាន់ក្រុមហ្វ្រង់ហ្វឺតនេះអាចនឹងត្រូវប្រកាសជាផ្លូវការក្នុងពេលដ៏ខ្លីខាងមុខនេះខណៈការចាក់ចេញនេះក៏បានជួយក្រុមរៀលម៉ាឌ្រីតអាចកាត់បន្ថយបន្ទុកលើហិរញ្ញវត្ថុរបស់ក្លឹបបានមួយកម្រិតផងដែរ អ៊ីតូអូប្រាប់បាសេឡូណាមិនបាច់ភ័យរឿងមេស៊ីដែលចេញនោះទេព្រោះពួកគេមានតារាឆ្នើមរូបនេះចាំជំនួសរួចស្រេចហើយវីរៈបរិសក្រុមបាសេឡូណាលោកអ៊ីតូអូបានអះអាងថាអេនស៊ូហ្វាទីគឺជាកីឡាករដែលមានសមត្ថភាពដើម្បីបំពេញចន្លោះប្រហោងរបស់ខ្សែប្រយុទ្ធលីយូណែលមេស៊ីប្រសិនបើគេនឹងត្រូវដើរចេញពីទឹកដីខេមនូនៅពេលណាមួយជាក់ស្ដែងកីឡាករលីយូណែលមេស៊ីនឹងត្រូវផុតកុងត្រាក់នៅរដូវក្តៅខាងមុខនេះខណៈការបន្តកិច្
ក្រុមបាសេឡូណាអាចនឹងផ្លាស់ប្តូរឈ្មោះប្រសិនបើលីយូណែលមេស៊ីចាក់ចេញទៅនោះប៉ុន្តែទោះជាយ៉ាងណាទម្រង់លេងរបស់អែនស៊ូហ្វាទីហាក់កំពុងផ្ទុះឡើងយ៉ាងខ្លាំងក្នុងរយៈពេលថ្មីៗចុងក្រោយនេះខណៈកាឡាកូវីដ-19 ឆ្នាំរូបនេះបានបង្ហាញខ្លួនឲ្យជម្រើសជាតិអេស្ប៉ាញចំនួន 4 ដងរួចមកហើយស្របពេលដែលលោកអ៊ីតូអូជឿជាក់ថាគេនឹងក្លាយជាកីឡាករម្នាក់ដែលមានសមត្ថភាពគ្រប់គ្រាន់ដើម្បីជំ
ដែលអាចជំនួសតំណែងរបស់លីយូណែលមេស៊ីបាន Pochettino អាចនឹងអនុញ្ញាតឲ្យ Mbappe ដើរចូលក្រុមមួយនៅអង់គ្លេសក្រោយចង់យកតារាឆ្នើមពីររូបនេះមកជំនួសវិញគ្រូបង្វឹកលោក Mauricio Pochettino ត្រូវបានគេរាយការណ៍ថានឹងព្រមអនុញ្ញាតឲ្យKylian Mbappe ចូលរួមជាមួយក្រុមហុងក្រហម Liverpool ដរាបណាគាត់អាចនាំខ្សែប្រយុទ្ធសឺជីអូអាគីរ៉ូនិងលីយូណែលមេស៊ីមកជំនួសតំណែងមួយនេះបាន ជាក់ស្ដែងកីឡាករអឹមបាប៉េត្រូវបានភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅកាន់ក្រុមម្ចាស់ជើងឯក្របខណ្ឌព្រីមីយ៍លីវើពូលខណៈក្លឹបយូអេសស្ប៉ាញរៀលម៉ាឌ្រីតក៏ត្រូវបានគេជឿជាក់ថាកំពុងបង្ហាញការចាប់អារម្មណ៍ខ្លាំងផងដែរយ៉ាងណាមិញលោកពូជេទីណូដែលទើបតែចូលមកទទួលខុសត្រូវនៅក្នុងក្រុមប៉ារីសសែនជឺម៉ែនទើបតែបានពី 3 សប្ដាហ៍ប៉ុណ្ណោះខណៈរបាយការណ៍ជាច្រើន
ដែលបានបញ្ជាក់ថានឹងចាក់ចេញពីទឹកដីខេមនោះនៅរដូវក្តៅខាងមុខនេះនៅពេលដែលកិច្ចសន្យារបស់គេត្រូវបានបញ្ចប់ជាមួយនឹងក្រុមឡាលីកាមួយនេះ តែទោះជាយ៉ាងណាក្រុមប៉ារីសសែនជឺម៉ែនហាក់មិនមានលទ្ធភាពគ្រប់គ្រាន់សម្រាប់ការផ្តល់ប្រាក់ឈ្នួលដល់មេស៊ីនេយ្មាណនិងអឹមបាប៉េក្នុងពេលតែមួយនោះទេដល់នាំឲ្យមានការសម្រេចចិត្តថាក្នុងចំណោមបីរូបនេះអាចមានម្នាក់ត្រូវបោះបង់លើពីនេះយោងតាមកាសែតAFក្នុងពេលចុងក្រោយនេះបានអះអាងថាគ្រូបង្វឹកលោកPochettinoអាចនឹងអនុញ្ញាតឲ្យអឹមបាប៉េចាកចេញបានដរាបណាគាត់អាចទទួលបានលីយ៉ូណែលមេស៊ីឬអាចជីរ៉ូមកកាន់ក
ក្រុមហ៊ុនអាកាដាមីនិងអង្គការកូស៊ូជីអូអាគីរ៉ូក៏ត្រូវផុតកុងត្រាក់របស់គេនៅរដូវក្តៅខាងមុខនេះផងដែរដោយសារតែការចរចាលើកិច្ចសន្យានៅអេតទឹកដីអ៊ីធីហាតត្រូវបានគ្លីកាថាកំពុងជាប់គាំង ดาราชนำประมวยรูปกับปงสถานในขนมจีชมูตรเอาไว้เจนรบอเรียลมาดริดดัมเบย์ไอต์มินและตะเพียบนอมยกเอ็มบาเป้หมกเวงเรียลมาดริดตระบันกิเรกาธากับปงเตรียมรูดดาราชนำขนมกรมรบอปุ่กเกจจำนวนประมวยรูปเจนขนมกู้บ่มนองคือดัมเบย์มินและตะเพียบไอต์เฟอร์เกจปรุงเปลี่ยงสำหรับสายประโยชน์คิลเลนเอ็มบาเป้รบอกรอมปารีสแซงต์แชร์แมนจำนวนเวง
Jets đánh cái là có Mbappe để trở ban cái chất tục thả chia cái là có chân nằm một phút mà nét nó lưu bị phục lộ. Cứ nó xoay phía trăm tay một chân nằm tiết bởi nó, nó lưu cách sân dạp và chứ bón chứ mươi cỡm bà ràng. Pro sân bà kê mình prom cho hát tới lệ khá thăm mây nửa tệ, nếu muốn phê tìm sát đọc đồ cái là có đọc đá một đòn. Hồi dân nàm mến chứ mươi nâng cách prom riêng được bỏ kê, nâng trở phút cầm nót nơi chân nằm phía bón phái phía khả mộng. Bên nền riêng Madrid hát ban tìm khuôn đối chỉ sạch đâm bày thua ca cho hát tới lệ khá lưu cái là có sân chít bà ràng rụp nì. ស្របពេលដែលក្រុមប៉ារីសសែនជឺម៉ែនទន្ទឹងរង់ចាំទទួលយកសំណើដែលមានតម្លៃខ្លួនដល់ខ្ពស់បំផុតមួយដែលគេនឹងត្រូវយល់ព្រមថាអាចមានចំនួនប្រហាក់ប្រហែលឬលើសចំនួនដែលពួកគេធ្លាប់បានចំណាយឲ្យក្រុមបាសេឡូណាសម្រាប់យកនេយ្មាកាលពីឆ្នាំ2017ដែរមិនតែប៉ុណ្ណោះយោងតាមសារព័ត៌មាន AF បានបង្ហាញដឹងថាក្រុមយេអេសប៉ាញកំពុងត្រៀមខ្លួនរួចជាស្រេចដើម្បីចំណាយលុយដល់ច្រើនបំផុតមួយសម្រាប់ចុះហត្ថលេខាលើអឹមបាប៉េដោយពួកគេជឿជាក់ថាខ្សែប្រយុទ្ធរូបនេះផ្ទាល់ក៏មានចំណាប់អារម្មណ៍ផ្លាស់ប្តូរមកកាន់ទឹកដីបឺណាប៊ូផងដែរ ប៉ុន្តែទោះជាយ៉ាងណាជាដំបូងពួកគេចាំបាច់ត្រូវបង្កើនចំនួនជាមុនសិនខណៈពួកគេបានត្រៀមខ្លួនរួចជាស្រេចក្នុងការលក់ចេញនៅដារាឆ្នាំខ្លួនចំនួន6រូបដែលក្នុងនោះរួមមានដូចជាការ៉េតបែលដែលកំពុងចេញជើងនៅក្រុមថតទាំងហែមហតស្ពឺដានីសេបាឡូកំពុងចេញជើងរយៈពេល2ឆ្នាំនៅរដូវកាលអាសណលរួមទាំងកាឡាកូអ៊ីស្កូម៉ាសេឡូប្រាហ៊ីមដេនិងលូកាជូវិកផងដែរ មានឈ្មោះកីឡាករលីវើពូលសម្បីម្នាក់ក្រោយអាល់កាន់តារ៉ាដាក់ឈ្មោះឈុតកីឡាករល្អបំផុតទាំង5នៅក្នុងជើងខ្សែអំរាធីយ៉ាហ្គោអាល់កាន់តារ៉ាបានដាក់ឈ្មោះក្រុមកីឡាករល្អបំផុតទាំង5រូបនៅក្នុងជើងរបស់ខ្លួនដោយរួមបញ្ចូលទៅអ្នកចាំទីដាវីតដេគីរបស់ក្រុមបាសេកក្រហមមែនឆេស្ទ័រយូណៃតេដផងដែរជាក់ស្ដែងតារាឆ្នាំក្រុមហងក្រហមលីវើពូលដែលបានផ្ទេរមកពីក្រុមបាយិនម៉ូណៃកាលពីរដូវក្តៅមុននេះបានធ្វើការជ
ដែលបានចូលរួមក្នុងការប្រកួតនៅក្នុងក្រុមនេះផងដែររួមជាមួយនឹងខ្សែប្រយុទ្ធរបស់ក្រុមលីតគឺកីឡាកររ៉ូទ្រីโกនិងសាមរ៉ៃជូណាថានដូសែនតូរបស់ក្រុមឡាក្លាស៊ីផងដែរ ហើយសម្រាប់ដំណែងអ្នកចាំទីវិញអាល់កាន់តារាបានជ្រើសរើសមិត្តរួមក្រុមជម្រើសជាតិអេស្ប៉ាញរបស់ខ្លួនគឺកីឡាករដាវីដឌេហ្គៀរបស់ក្រុមមែនឆេស្ទើរយូណៃតេដខណៈអ្វីដែលគួរភ្ញាក់ផ្អើលនោះគឺមិនមានឈ្មោះក្រុមលីវើពូលសម្បីតែម្នាក់សោះឡើយលើពីនេះដែលនិយាយទៅកាន់កម្មវិធីសំណួរចម្លើយនៅលើ YouTube Channel របស់លីវើពូលកីឡាករវិញ21ឆ្នាំរូបនេះបាននិយាយថាខ្ញុំតែងតែនិយាយជាច្រើនអំពីកីឡាករល្អៗប៉ុន្តែពេលនេះខ្ញុំនឹងយកតែកីឡាករណាដែលអាចលេងត្រូវជាងគ្នានិងមិត្តភ័ក្តិល្អបំផុតរបស់ខ្ញុំធ្លាប់បានលេងក្នុងបាល់ទាត់តែប៉ុណ្ណោះក្នុងនោះរួមមានដូចជាប្អូនប្រុសរបស់ខ្ញុំរ៉ាហ្វីញ៉ាដែលកំពុងលេងឲ្យលីដយូណៃតេដហើយជូណាថានដូសែនតូដែលកំពុងលេងឲ្យឡាក្លាស៊ីហើយក៏ដាវីដដេហ្គៀអ្នកចាំទីរបស់ក្រ